ອັນຍາດກົມນັງຈຸມເຮັບສູອໍລູກລູກໄສແນ່ນຶງກະຍານັງປະມະຕຽງອໍຄະນີ້ຈະຕີ គឺជាអតីតបេក្ខនារីThe Voice កម្ពុជាដែលមិនមានសំណាងទទួលបានពានមួយនេះឡើយតែតាមរយៈកម្មវិធីនេះបានធ្វើឲ្យនាងមានប្រជាប្រិយភាពគួរសមរហូតត្រូវបានផលិតកម្មកឡាក់ស៊ីនវត្រាមើលឃើញពីសមត្ថភាពយកមកធ្វើជាតារាចម្រៀងរហូតល្បីឈ្មោះរហូតមកដល់ពេលនេះងាកមកលោកប្រៀបសវណ្ណធ្លាប់បានឈរជើងនៅផលិតកម្មហងមាសជាង20ឆ្នាំ មុននឹងចាក់ចេញមកផលិតកម្មកឡាក់ស៊ីនវត្រានោះហើយក៏ជាអតីតគណៈកម្មការខូចក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកនៅផលិតកម្មហងមាសផងដែរដូច្នេះរវាងតនច័ន្ទសីមានិងលោកប្រៀបស្វាន់ប្រៀបបានដូចជាគ្រូនឹងសិស្សជាហ្វេននឹងអាយដលអញ្ចឹងទោះបីជានាងមិនមែនជាកូនសិស្សផ្ទាល់របស់លោកប្រៀបស្វាន់ក៏ដោយ នៅថ្ងៃនេះតនច័ន្ទសីមាមានបំណងប្រាថ្នាមួយចង់ច្រៀងជាមួយអាយដលរបស់ខ្លួនហើយបានសុំយោបល់ពីបងប្អូនអ្នកលេងក្នុងបណ្ដាញសង្គម បើសិនជាខ្ញុំសូមអាយដល់ខ្ញុំច្រៀងជាមួយគាត់តើបងប្អូនគ្រប់គ្រងខ្ញុំទេបើសិនពុកម៉ែបងប្អូនគ្រប់គ្រងជួយលាច់និងសៀមួយផងខ្ញុំចង់ច្រៀងជាមួយគាត់ខ្លាំងណាស់តែមិនដឹងថាបងប្អូនអាចជួយសៀឲ្យគាត់ឃើញហើយជួយសុំឲ្យខ្ញុំផងបានទេតាមរយៈការបង្ហោះនេះមានមតិខ្លះគ្រប់គ្រងហើយខ្លះទៀតមិនគ្រប់គ្រងអ្នកមិនគ្រប់គ្រងបានលើកឡើងថា ត្រឹមខេមបានហើយអ្នកខ្លះក៏និយាយថាខុសគ្នាខ្លាំងណាស់ដូចមេឃនឹងដីតាំងពីសំឡេងបត់ពីសោតនឹងអាយុចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាតារាចម្រៀងវ័យក្មេងនៅក្នុងផលិតកម្មកឡាក់ស៊ីដែលលេចធ្លោជាងគេតនច័ន្ទសីមាបំណងប្រាថ្នាធំក្នុងជីវិតរបស់ខ្លួន ចង់ច្រៀងជាមួយនឹងកម្ពុជាតារាចម្រៀងលោកប្រៀបស្វាន់ដល់ថ្នាក់បងហោះសាមួយសូមឲ្យបងប្អូនជួយចាយើងនឹងរងចាំមើលទាំងអស់គ្នាថាតើផលិតកម្មកឡាក់ស៊ីនឹងតម្រូវឲ្យតនច័ន្ទសីមាចាប់ដៃគូច្រៀងជាមួយនឹងលោកប្រៀបស្វាន់ដែរឬអន់ទាំងដែលតារាស្រីតិចណាស់ដែលបានចាប់ដៃគូជាមួយលោកប្រៀបស្វាន់កាលពីពេលកន្លងមក ចាអរគុណបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា